ដល់ពេលអញ្ចឹងហើយមកនៅដបងកូនហ្នឹងក៏ព្រមឲ្យនៅដល់ពេលតាមយល់សពព្រមថាឲ្យមកនៅចោះដល់ពេលព្រឹកឡើងចាប់ផ្ដើមចូលនាងហ្នឹងចូលសឹបចូលសឹបមកនិយាយអាត្មាហៅអាត្មាដបងហៅអាត្មាទេហ្នឹងហើយអាត្មាចង់បានជពោអញ្ចឹងខ្ញុំឯងទិញជពោអាត្មាមកអាត្មាឲ្យមានឲ្យបានហើយអញ្ចឹងណាសុខសប្បាយដបងល្អឯណាដល់ពេលក្រុងជពោអីទាំងទៅពាក្យហ្នឹងហើយពេលហ្នឹងចង់ឲ្យកូននឹងពាក្យទៀតតែកូននឹងថាមិនកើតទេចង់សែននៃធម្មតាដាក់កន្លែងគោរពឲ្យបានអត់បានបានទៅកូននឹងទិញដៃកន្លែងអាសនៈគោរពកន្លែងរបស់គាត់គោរពម្ដងណានឹងមានអាសនៈមួយក៏ដាក់ចំពោះហ្នឹងទៅលើជើងពៀនហ្នឹងឯងហើយគោរពចឹងដែរដាក់សែនព្រេនឲ្យទៅដល់ពេលដល់ដំបូងចេះទុះទាយណាគេមកមើលអីកូននឹងចេះទាយអីលោកនឹងប្រាប់ចឹងណាអឺហ្នឹងហើយប្រាប់ថាចេះមួយចេះពីរចឹងទៅទាយត្រូវទាយត្រូវឲ្យល្អសុខសប្បាយទេដល់ពេលមករយៈក្រោយមក បណ្ដាអខណ្ឌទាំងឡាយគឺជាមន្តអាគមដ៏ខ្លាំងក្លាមួយប្រភេទដែលបានកត់ត្រាទុកនៅក្នុងតម្រាស្លឹករឹតនៃលទ្ធិសាសនាព្រាហ្មណ៍ដែលបណ្ដាលមានការចិតចាំតតគ្នាពីមួយជំនាន់ទៅមួយជំនាន់តាមរយៈបរិហិតឬគ្រូមន្តអាគមនីមួយៗហើយបណ្ដាឋានទាំងនេះល្អឬអាក្រក់គឺស្ថិតនៅលើការដឹកនាំបង្ហាត់បង្ហាញដើម្បីឲ្យប្រើប្រាស់ទៅលើផ្លូវណាមួយរួមទាំងចិត្តនៃអ្នកប្រើប្រាស់នៅអឋានទាំងនោះតែប៉ុណ្ណោះ មានគ្រួសារពីរនាក់ប្តីប្រពន្ធមកមើលខ្ញុំផ្ទាល់ជាងមួយឆ្នាំមុនពេលហ្នឹងខ្ញុំឈប់មើលគេហើយតែដោយសារតែគិតមកដល់ផ្ទះហើយយើងហាទៅស្លាក់ជាទៅស្លែងវារំលងអង្កើតដល់គេជួយទៅគាត់ថាដំបងឡើយហ្នឹងគាត់ប្រពន្ធគាត់មិនដឹងគាត់អីទេនេះជំងឺគឺប្រពន្ធគាត់ណាប្រពន្ធគាត់គាត់ថាពេលហ្នឹងគាត់ទៅបន់ស្រន់នៅកន្លែងនៅភ្នំតាមភ្នំវត្តតាមភ្នំអញ្ចឹងណាហ្នឹងហើយបន់ស្រន់រឿងឲ្យសុខសប្បាយជួយធ្វើនេះធ្វើនោះឲ្យជោគជ័យអញ្ចឹងណាតែដល់ពេលដែលគាត់បន់តាមថ្ងៃដែលគាត់បន់ស្រន់មកគាត់យល់សពឃើញមានតាចាស់ហ្នឹងហើយដូចជាលោកដូចជាលោកសង្ឃហ្នឹងហើយចាស់ហើយតែលោកដូចជាលោកសង្ឃពាក្យពាក្យក្រងជាពោដូចលោកសង្ឃអញ្ចឹងមកជាផ្លូវញៀនមកផ្លំតាមយល់សពមកវិយោប្រាប់ថាតាមមកថែសារចាប់ឯងតាមមកនៅមួយចាប់ឯងអញ្ចឹងណាតាមមកពីព្រៃភ្នំដែលឯងទៅបន់ស្រន់ឯងអញ្ចឹងណាមកពីភ្នំនេះភ្នំនោះភ្នំកភ្នំខអញ្ចឹងណាដល់ពេលអញ្ចឹងហើយបងប្អូនហ្នឹងហើយឥឡូវជួយ slide សៀមម្នាក់មួយរឿងនេះល្អស្ដាប់ពីគ្នាហើយយល់អត្ថន័យហើយគឺជ្រើកាន់ចំណេះដឹងដូចគ្នាអញ្ចឹងកុំភ្លេច like សៀមម្នាក់មួយដល់ពេលអញ្ចឹងហើយមកនៅដបងកូនហ្នឹងក៏ព្រមឲ្យនៅដល់ពេលតាមយល់សពព្រមថាឲ្យមកនៅចោះដល់ពេលព្រឹកឡើងចាប់ផ្ដើមចូលនាងហ្នឹងចូលសឹបចូលសឹបមកនិយាយអាត្មាហៅអាត្មាដបងហៅអាត្មាទេហ្នឹងហើយអាត្មាចង់បានជពោអញ្ចឹងខ្ញុំឯងទិញជពោអាត្មាមកអាត្មាឲ្យមានឲ្យបានហើយអញ្ចឹងណាសុខសប្បាយដបងល្អឯណាដល់ពេលក្រុងជពោអីទាំងទៅពាក្យហ្នឹងហើយពេលហ្នឹងចង់ឲ្យកូននឹងពាក្យទៀតតែកូននឹងថាមិនកើតទេចង់សែននៃធម្មតាដាក់កន្លែងគោរពឲ្យបានអត់បានបានទៅកូននឹងទិញដៃកន្លែងអាសនៈគោរពកន្លែងរបស់គាត់គោរពម្ដងណានឹងមានអាសនៈមួយក៏ដាក់ចំពោះហ្នឹងទៅលើជើងពៀនហ្នឹងឯងហើយគោរពចឹងដែរដាក់សែនព្រេនឲ្យទៅដល់ពេលដល់ដំបូងចេះទុះទាយណាគេមកមើលអីកូននឹងចេះទាយអីលោកនឹងប្រាប់ចឹងណាអឺហ្នឹងហើយប្រាប់ថាចេះមួយចេះពីរចឹងទៅទាយត្រូវទាយត្រូវឲ្យល្អសុខសប្បាយទេដល់ពេលមករយៈក្រោយមកបានជាកន្លះឆ្នាំហ្នឹងស្រាប់តែញៀនលោកសង្ឃប្លែកចេះរោស្រាអើចេះឃ្លានស្រាចេះឃ្លានមិនស្ងោអើអញ្ចឹងណាវាទៅអញ្ចឹងវិញដល់ពេលនាងនឹងវាចេះតែឆ្ងល់ចេះប្លែកចេះមិនក៏ចូលមកម្ដងម្ដងពេលនេះមិនកាចកាចមកចូលមកនិយាយសត្វតែអញហ្នឹងហើយហ្នឹងហើយចេះរៀបផ្លែឈើអញទិញនេះអញទិញនោះអញដបងដបងរៀនក្រពេលយូរទៅវាកាន់តែយ៉ាប់ទៅយ៉ាប់ទៅហើយនាងនឹងវាអត់ស្រួលហើយតែពេលមកម្ដងម្ដងនាងនឹងពិបាកហើយញៀនអ្នកតាហ្នឹងបន្លំធ្វើលោកសង្ឃហ្នឹងអំនួតក្អេងក្អាងហើយញៀនចូលមកមានអាខ្លាំងដល់ឯងប៉ុន្តែថ្ងៃដែលនាងនឹងមកជួបខ្ញុំដល់ថ្ងៃនឹងវាអត់ត្រឹមបានដើម្បីខ្ញុំក្នុង Facebook អីចឹងទៅមកដល់ផ្ទះពេលហ្នឹងក៏ខ្ញុំឈប់មើលគេដែរឥឡូវក៏ខ្ញុំឈប់មើលដែរបងប្អូនមិនឆាត់មកខ្ញុំឯណាចង់មើលនេះនោះខ្ញុំអត់មើលទេសារថ្ងៃដាក់ចូលហើយខ្ញុំមើលទៅតាមនិស័យភាគច្រើនអ្នកខ្លះនិយាយមួយខ្ញុំតែមួយម៉ាត់ទេខ្ញុំខ្ញុំមើលឲ្យអ្នកខ្លះនិយាយមួយឡើងមួយខ្សែខ្ញុំអត់ស្ដាប់ទេដោយសារតែតាមនិស័យដែររឿងនេះតាមនិស័យណាអ្នកខ្លះជួយឲ្យយើងអត់ដឹងគុណយើងក៏មានអញ្ចឹងអ្នកខ្លះជួយឲ្យគឺដឹងគុណយើងអញ្ចឹងទៅបងប្អូនកូនក្មួយហ្នឹងអញ្ចឹងណាសេរីសក់ដូចសិនណាសពិនសពកមែនហ៎អឺដល់អញដល់ពេលមកដល់នេះមកដល់កន្លែងខ្ញុំអង្គុយរឹងនេះមកដល់ហើយពឹងពោឲ្យមើលថាអីគេនៅខ្លួនខ្ញុំអញ្ចឹងគាត់ថាគិតយានហ្នឹងជាលោកអញ្ចឹងណាថាខ្ញុំធ្វើតបនស្រន់នៅតាមវត្តតាមភ្នំអញ្ចឹងទៅតាមខ្ញុំមកអញ្ចឹងណាហ្នឹងហើយដល់ពេលដែលបងមើលអញ្ចឹងដល់ពេលដែលខ្ញុំមើលណាពេលដែលខ្ញុំមើលបងប្អូនអ្នកគ្នាខ្ញុំចាប់យានមើលពឹបខ្ញុំឃើញវាមិនមែនលោកសង្ឃទេវាឃើញអ្នកតាដល់ពេលខ្ញុំឃើញអ្នកតាទៅខ្ញុំក៏ថាចេះអានេះមិនមែនលោកណានេះអ្នកតាតើហើយឮថាអ្នកតាភ្លាមមានគុណបបភ្លាមធំជាវាដឹងវាដឹងថាវាសង្ស័យយូរហើយប្តីវា ស្លើចឹងឯងប្តីវាស្លើមើលមុខប្តីប្រពន្ធគេមើលមើលដាក់គ្នាមើលមុខគ្នាហ្នឹងឯងខ្ញុំថាអ្នកតាតើវាបោកប្រាស់ទេវាមកនៅមួយវាចង់ស៊ីសំណែនវាស្អីស្រួលវាអីស្រួលទេវាចង់នៅជាមួយធ្វើគ្រូទៅមកបានគ្រប់បានសែនព្រេនឲ្យវាទេវាបោកប្រាស់ទេអញ្ចឹងណាខ្ញុំថាអញ្ចឹងទៅអាអ្នកតាវាចាប់ដើមបុកគូននឹងយឺទ្រូពពពហើយខ្ញុំនិយាយថាជាឯងមកនៅជាមួយគេទៅអីបើឯងមកនៅមួយគេឯងមិនអោយសុកឲ្យចរិនគេហើយចង់បន្លំខ្លួនអីបន្លំធ្វើតាទៅអីខ្ញុំក៏បាននិយាយចឹងហើយខ្ញុំក៏បានខុសក្បាលឃ្លុះប៉ុណ្ណឹងហើយសត្វតែឃ្លុះភ្លាមគាត់នឹងក៏ត្រាក់ព្រឹតក៏ត្រាក់ព្រឹតហើយចូលគាត់នឹងហ្មងចូលសឹបហើយឃើញខ្ញុំភ្លាមសុពះហ្មងគេថាវាចាញ់អំណាចឯណាហ្នឹងវាចាញ់អំណាចវាចាញ់អំណាចវាឲ្យយើងនេះមានគ្រូមានមកទៅវាអ្នកខាងផ្លូវជួយទៅឃើញយើងវាចាញ់អំណាចចេញទៅពិតនៅពេលហ្នឹងឯងចឹងណាហើយប្តីវាតែងតែគោរពអាអ្នកតានឹងរហូតហ្នឹងដែលសរសេរព្រេនអ្នកតារហូតហ្នឹងប្តីវាពេលហ្នឹងឃើញអ្នកតានឹងសុពះខ្ញុំហើយចេញធៀបពិតមកតែហ្នឹងក៏ឆ្ងល់ហើយបើគ្នាធំធំមើលខ្ញុំចឹងឯងមើលខ្ញុំរហូតចឹងណាខ្ញុំថាជាអើឥឡូវចេញខ្លួនគេបើមិនចាញ់ដុតណាហ្នឹងហើយអូយខ្ញុំចេញខ្ញុំចេញគ្រូខ្ញុំចេញតើខ្ញុំចេញផ្លូវផ្លូវក្នុងខ្ញុំចាស់ខ្ញុំកាន់នីស័យចឹងណាកាន់នីស័យមិនថាខ្ញុំនឹងគ្រូវិស័យជារូបមែនទេចឹងណាថាខ្ញុំគោរពតាមនីស័យធ្វើអីទៅមានគុណក៏តាមជួយតែពេលវាមើលឃើញខ្ញុំដូចឃើញតារបស់ខ្ញុំចឹងចឹងណាដល់ពេលចឹងហើយខ្លាចញឺតអីបពប់ជាស្ពះខ្ញុំពីខ្ញុំហើយអញថាចេញណាបើមិនចាញ់ដុតណាហ្នឹងហើយខ្ញុំក៏រៀមចឹងខ្ញុំក៏រៀមចឹងដូចហើយហើយខ្លាចដល់ពេលដែលខ្លាចហើយក៏ចេញចេញត្បូងឯងមានសំដីណាហើយតែហ៊ានចេញអញមើលតែនៅឃើញចូលមិនទាន់ចេញអញអញអញដុតតែដល់ពេលហ្នឹងចេញមែនចេញវឹបចេញវឹបបាត់បាត់ទៅគុណហ្នឹងក៏ខ្ញុំក៏សូត្របិទបាំងគុណហ្នឹងខ្ញុំសូត្របល័យបិទបាំងដូចជាឧបិតឧបាំងឧបធេរੰឧបាំងឧខាងស្វាហៈអីចឹងទៅខ្ញុំសូត្របល័យច្រើនខ្ញុំសូត្រផ្លូវក្នុងក្នុងផ្លូវក្រងផ្លូវក្នុងផងផ្លូវក្រៅផងខ្ញុំសូត្របល័យបិទពិតសីមាទៅបបីទិសឲ្យកុំឲ្យកូននឹងគេហៅថាពួកនឹងជ្រេកចូលបានណាកាលណាដែលយើងសូត្របើសិនជាយើងបិទទេពួកនឹងអាចជ្រេកម្ដងខ្លួនបានអាចនៅទៀតបានបងប្អូនអរគ្នាអញ្ចឹងណាដល់ពេលហើយយើងសូត្របិទដឹកដៅបិទតាំងដៃតាំងពីជើងតាំងពោះអញ្ចឹងណាតាំងពីក្បាលនេះបិទតិចបិទអីចឹងណាដល់ពេលឡាខ្ញុំសូត្របិទអស់ទៅស្លាស់ខ្លួនថារឿងស្លាស់ហើយហ្នឹងអីហ្នឹងអូលោកគ្រូអើយនៅអ្នកតាហ្នឹងនៅខ្ញុំយូរតែខ្ញុំអត់ដឹងទេខ្ញុំខំគ្រប់វាវាឲ្យសិតវាទាស្បងសស្បងក្រហមអញ្ចឹងឯងវាទាសិតតែចឹងចឹងឯងហើយខ្ញុំចាញ់បោកវានៅមួយវារាប់ឆ្នាំហើយឲ្យថាអើបើនឹងឯងមិនមិនមិនមកមិនទិនទេបើបដោយអាចមានបញ្ហាយូរទៅអាចនឹងយ៉ាប់ដែរអញ្ចឹងណាហ្នឹងហើយយូរទៅវាអាចនឹងចូលមករោតាស្រាលអីទៅវាធ្វើទុកគ្រួសារនឹងឲ្យរោមិនបានអីមិនបានរលួយមកឲ្យតែវាស៊ីយករមកឲ្យចិញ្ចឹមវាអញ្ចឹងណាតោះនេះហ្នឹងហើយពេលចឹងហើយយើងជួយទៅគាត់មកដល់ផ្ទះហើយយើងធ្វើបើថាមិនជួយមិនកើតដល់ពេលចឹងហើយគាត់ក៏ទៅវិញដល់ពេលគាត់ទៅវិញទៅគាត់ទៅប្រាប់ម្ដាយគាត់ថាមើលខ្ញុំទៅខ្ញុំជួយចឹងណាហ្នឹងហើយដល់ពេលម្ដាយគាត់មកទៀតដេញមកតាំងម៉ែតាំងម្ដាយក៏ដោយដល់ពេលមកតាំងម៉ែតាំងម្ដាយម្ដាយគាត់មកតែម្ដាយគាត់ឈ្នួឈ្នួនឹងមានត្រូវអំពើទេហើយទៅមើលគេគេថាគាត់នឹងត្រូវអំពើចឹងណាដល់ពេលខ្ញុំមើលវាមិនឃើញអំពើខ្ញុំឃើញឈ្នួហើយគ្រូផ្សេងគាត់មើលគាត់គាត់មើលគាត់ថាអំពើដល់ពេលអំពើគាត់ដុតដុតវាយដូចវាយគ្រូគេអញ្ចឹងហើយគេគេមិនឆាំងគ្នាមិនធ្វើទុកលើដើមពេលខ្លះមកគ្រូនឹងអន់អាចធ្វើទុកគ្រូនឹងពេលខ្លះគ្រូនឹងខ្លាំងធ្វើធ្វើទុកគ្រូនឹងកាប់មកធ្វើទុកសបករូនឹងឯងមិនអីទៀតដល់ពេលមើលខ្ញុំទៅខ្ញុំឃើញឈ្នួហើយខ្ញុំចាប់ញៀនសួរគ្រូរបស់ខ្ញុំគ្រូខ្ញុំប្រាប់ឲ្យរៀបបាយជ្រូកមកស្ងោឲ្យគេអញ្ចឹងណាដើម្បីឲ្យឈ្នួនឹងចោះចាញ់ទៅខ្ញុំថាចេះអ៊ំឯងម៉ែឯងឈ្នួឈ្នួណាម៉ែឈ្នួគឺគ្រូខាងកំពុកខាងម្ដាយតាមថៃអាសាតាំងពីតូចមួយដេកក៏ដេកមលក់ដែរឈឺឆ្អឹងឈឺឆ្អែងឈឺក្បាលឈឺទ្រូងហ្នឹងហើយឈឺក្បាលមួយម៉ៅឈៀវឆាវជាកូនជាចៅមានអត់គេថាមានអញ្ចឹងឯងដល់ថ្ងៃអញ្ចឹងណាហើយមិនមិនហូបទេហូបមិនបានទេហើយដេកក៏ដេកមលក់ដែរមួយដេកទៅដេកមលក់ទេអញ្ចឹងណាមិនដេកទេហ្នឹងណាដល់ពេលខ្ញុំទោះទីអីមួយអញ្ចឹងទៅគាត់ក៏រៀបតំចំតាមខ្ញុំទៅវិញគាត់ទីក្បាលជ្រូកមិនស្ងោផ្លែឈើអញ្ចឹងពិលមកផ្សេងស្អាំទៅកូនស្ដីបរិយមលូសាឡាស្រាអញ្ចឹងទៅរៀបចំឲ្យឈ្នួលនៅក្នុងខ្លួនគាត់ហើយបាត់ដល់វាបាត់ទៅក៏ជួបគ្រួសាររបស់ខ្ញុំម្ដាយក៏ពុកខ្ញុំទៅក៏និយាយសរសើរខ្ញុំថាតែគាត់ទទួលមើលទៀតអត់ហ្នឹងហើយគាត់ទៅមកពុកម្ដាយរបស់ខ្ញុំក៏បានប្រាប់ថាគាត់មិនមើលទៀតទេព្រោះគាត់មិនឈប់មើលយូរហើយគាត់មិនទទួលទេអាហ្នឹងមកដល់ផ្ទះក៏ចេះតែមើលអញ្ចឹងណាទៅអ្នកនិយាយហ្នឹងថាចេះឃើញប៉កែគាត់មើលខ្ញុំហើយដល់ពេលខ្ញុំធ្វើតាមគាត់ទៅបាត់ឆ្លាស់ខ្លួនសុខសប្បាយយើងទៅចិត្តចង់តែមើលជាងអីទៀតអញ្ចឹងណារស់ស៊ីរឿងធ្វើអីធ្វើនោះទាំងណាហើយខ្ញុំក៏ប្រាប់ថាឈប់អញ្ចឹងទៅអញ្ចឹងណាពួកអ្នកគ្នាអញ្ចឹងរឿងអត្តន័យនៃរួមនៅពេលនេះមិនតែអស់កុំឲ្យទៅនិយាយសរុបហ្នឹងហើយប៉ុន្តែដល់ពេលដែលកូននឹងឡើងទៅថៃរឿងមិនអត់ពេលហ្នឹងខ្ញុំដាប់បាត់អស់ហើយប៉ុន្តែសេម៉ាវាអត់ទាន់បានវាបាន24ម៉ោងទេហើយញៀនហ្នឹងវាតែងទៅតាមលំបន្លាចហើយខ្ញុំមុននឹងអស់វាចេញខ្ញុំគម្រាមដែរបើសិនជាឯងតាមវាទៀតអីទៀតឯងដុតកំចាយឲ្យចោលណាយើងបានគម្រាមដែរតែវាខ្លាចតែពេលដែលនៅមួយយើងនៅចិត្តយើងហើយដល់ពេលដែលនៅឆ្ងាយពីយើងវាអត់ខ្លាចយើងហ៎យល់ទេពេលកូននឹងឡើងទៅថៃមួយប្តីប្រពន្ធវាស្រាប់តែអាយើងតាហ្នឹងវាចង់ចូលកូននឹងទៀតចង់ចូលកូននឹងទៀតម្ដងម្ដងចង់ចូលណាតែវាជ្រែកបាននៅឆ្ងាយយកវាជ្រែកបាននោះធ្វើបាននោះមនុស្សយើងពេលខ្លះអើអាបើអាងតាខ្សែកអាងតាខ្សែចកេះ គេធ្វើមិនកើតវាអត់មានទេពេលខ្លះកូនឯងរិស័យដាក់ខ្លាំងក៏ពួកនឹងជ្រែកបានខ្លះដែរវាមិនបាន50ក៏វាបាន20%ដែរតើណាគេអាចធ្វើគាត់ឯងមានបញ្ហាបានដែរអញ្ចឹងមកគេឲ្យល្អចាក់ទឹកថ្ងៃកណើឬក៏ល្អចាក់ទឹកលើករិស័យនៅវត្តអីចឹងទៅកូនតើណាបើឯងលេសាមួយឆ្នាំមួយខែទៅទៅជួបវត្តជួបវ៉ាម្ដងម្ដងម៉ែឲ្យស្រោចទឹកម្ដងឲ្យគ្រូគេស្រោចទឹកឯងមានរិស័យអាប់រិស័យហ្នឹងឯងអញ្ចឹងណាពួកព្រាបិសាចមិនខ្លាចអីអញ្ចឹងណាអើដល់សាកសណុកសណុកអញរាល់ថ្ងៃប៉ុណ្ណេះដែរនៅពួកព្រាបិសាចសាកបានរាល់ថ្ងៃពេលខ្លះវាប្រសាកញ៉មានកម្លាំងធាតអីពេលខ្លះមិនបាត់អីធុកមកអីទៀតអញ្ចឹងទៅរវល់ទៅភាសាឯងចិនឯងបកាច់បកិនក៏មានអញ្ចឹងណាឬស្រេចរបស់វាមួយថ្ងៃពេលខ្លះស្រេចចាញ់វាដែរនោះ ភ្លេចខ្លួនវាវាយឯងដែរនោះតែធ្លាប់តែវាយវាពេលខ្លះភ្លេចខ្លួនធ្លាក់កម្លាំងទីវាវាយយើងវិញធ្វើម៉េចហ៎អើដល់ពេលចឹងហើយម្ដាយគាត់អញ្ចឹងឥឡូវចប់ហើយមានអីម្ដាយគាត់ទៀតអីអស់ហើយរឿងហ្នឹងមានតែប៉ុណ្្នឹងឯងហើយគាត់ថាចង់ឲ្យខ្ញុំជួយទៀតតែខ្ញុំដឹងថាជួយមិនបើនៅឆ្ងាយបើយើងបាយទៅតាមផ្លូវញៀនវាអត់ងាយទេបើតាមខ្យល់វាងាយអញ្ចឹងណាអញ្ចឹងគាត់ថាពេលខ្លះបើគាត់ជួយមកខ្មែរចាំខ្ញុំធ្វើល្អឲ្យពាក្យឬក៏ឲ្យកូនកពាក្យក៏មកអ្នកតាហ្នឹងតាមថែតាមបៀតបៀនឬក៏តាមព្យាបាលទៀតអញ្ចឹងណាហ្នឹងហើយយើងជាងជួយដំបងយើងមុនជួយហ្នឹងគឺខ្ញុំវាយស្លាប់យើងនឹងចោលសិនវាយស្លាប់យើងអ្នកតាឬក៏ដុតកំឡោចោលសិនកាលណាបើយើងដុតកំឡោចវាចោលហើយវាអាចតាមទៀតបានទេបើសិនជាយើងធ្វើតែសច្ចកៈពាក្យយើងអត់បានដុតកំឡោចវាយទេដឹងមិនអត់ផលប៉ះពិលវាត្រង់ថាវាអាចប៉ះយើងបានទៀតយល់ទេកូនអើវាអាចជិនខ្លួនឯងបានទៀតវាអាចប៉ះពិលតាមលោកបន្លាយខ្លួនឯងបានតិចតិចទៅវាមិនបានខ្លាំងក៏វាបានតិចតិចដែរអើទោះបីតែវាជឿនខ្លួនឯងទៅវាបោះរបស់នេះបកែខ្លួនឯងពាក្យឧទាហរណ៍ឬក៏សច្ចកៈខ្លួនឯងពាក្យរបស់នៅបកែវាជឿខ្លួនឯងវាក្តៅមែនប៉ុន្តែវាស៊ូជន់នេះធ្វើម៉េចអត់បានឈ្នះយើងខ្លះអញ្ចឹងឲ្យផលដែលយើងអាចជួយបានគឺវាយកំចាយឬក៏កំចាយបញ្ញាវាឬក៏ធ្វើឲ្យវាឈឺចាប់ឲ្យវាខ្លាចឲ្យវារត់ទៅឆ្ងាយកុំឲ្យវាបៀតបៀនបកគោនឹងទៀតតោះនេះអញ្ចឹងនៃរួមខ្ញុំចង់ប្រាប់ថារបស់ថែសារយើងពេលខ្លះក៏មានប្រកាសថាខាងស្ដាំទាំងអស់ដែរវាមានឆ្វេងវាមានស្ដាំវាមានបិសាចវាមានខាងទេពអញ្ចឹងណាពេលខ្លះយើងមើលមិនដឹងយើងចេះតែគ្រប់គេទៅចុងក្រោយគឺឲ្យតួឲ្យប៉ៃយើងដល់នឹងរ៉ូស៊ីមបានបិទផ្លូវរ៉ូស៊ីឯងគ្រប់សពគាត់ណាអញ្ចឹងមិនថាជាស្ដែងគឺឲ្យអបិយជំនឿនៅតែមានបើមិនជាក៏ប្រមាថគាត់ណាវាតែតែមានកូនតាំងពីរំរានមកហើយកូនអរគុណសាធុកហ្នឹងហើយ។